Yo សួស្តីអ្នកនាងអញ្ចឹងអ្នកនាងបាត់មុខខ្ញុំយូរដែរពី channel CMC ភាគច្រើនខ្ញុំតម្លៃនៅ channel CMC Line អញ្ចឹងថ្ងៃនេះខ្ញុំបញ្ចេញនៅលើ channel នេះហើយមកប្រាប់អ្នកគ្នាតម្លៃពិសេសតែម្ដងគឺពាក់ព័ន្ធជាមួយ event របស់ខ្ញុំផ្ទាល់តែម្ដងគ្នាយើងអញ្ចឹងពាក់ព័ន្ធជាមួយ event របស់ខ្ញុំអត់ដូច event របស់គេផ្សេងផ្សេងនេះគ្នាយើង event របស់គេផ្សេងផ្សេងគឺមួយមួយគឺចេញមកបែប PVP ហ្មងតែរបស់ខ្ញុំគឺបែបនេះ First one to get a golden block wins. Go, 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 go. Oh my God, go, go, go. ហើយនឹងបែបនេះ Have you ever played parkour and just been stopped by this? If you're like most people, this is the end of the road. ងាយងាយងាយមែនទែនគ្នាយើងគឺងាយស្រួលយកលុយមែនទែនអញ្ចឹងយើងមានចំណាប់ថ្នាក់ពីលេខ1ដល់លេខ3ដែលបានថវិកាហើយសម្រាប់ដែលអ្នកនៅក្រុមហ្នឹងក៏បានដែរតែមិនជាវិថវិកាតែជា rank នៅក្នុង server វិញអញ្ចឹងអ្នកគ្នាដែលចង់ដឹងអ្នកគ្នាដែលចង់ចុះឈ្មោះលេងជាមួយខ្ញុំអ្នកគ្នាកុំភ្លេច scan ក្រុម Telegram របស់ខ្ញុំលើអេក្រង់ហ្នឹងមកអ្នកគ្នាអាចដឹងព័ត៌មានច្បាស់លាស់តែម្ដងហើយពាក់ព័ន្ធមួយទៀតអ្នកគ្នាកុំភ្លេចតាមដាន channel CMC ខ្ញុំនឹងផងនៅពេលណាដែល server ដែល event ហ្នឹងធ្វើហើយខ្ញុំនឹងប្រាប់អ្នកគ្នាម្ដងទៀតអញ្ចឹងអ្នកគ្នាខ្ញុំជ្រើសរើសចំនួនតែ50អ្នកតែប៉ុណ្ណោះសាកល្បងគ្នាយើងជាងនេះគឺជា event របស់ខ្ញុំមួយផ្ទាល់ខ្លួនតែម្ដងគឺលើកទី1គឺដាក់ថវិកាវាមិនច្រើនពេកទេថាត្រឹមតែត្រឹមតែអ្នកគ្នាអាចចាយមួយថ្ងៃពីរថ្ងៃបានដែរគ្នាយើងអ្នកលេខ1អ្នកក្មេងៗគាត់អាចចាយមួយថ្ងៃពីរថ្ងៃបានហើយបើ event លើកទី2ខ្ញុំគឺដាក់ខ្ញុំដាក់ធំហ្មងគឺខ្ទង់10តែម្ដងគឺលេខខ្ទង់អឺលេខ1លេខ2អីទៀតឯងគឺខ្ញុំដាក់ខ្ទង់10ហ្មងគ្នាយើងអញ្ចឹងគ្នាយើងកុំភ្លេច join event របស់ខ្ញុំផ្ទាល់ខ្លួនតែម្ដងមកហើយកុំភ្លេច subscribe channel YouTube ខ្ញុំមួយនឹងផងដើម្បីទទួលបានវីដេអូថ្មីៗឬក៏ទទួលបានដំណឹងពីរបស់ខ្ញុំពី event របស់ខ្ញុំផងដែរអញ្ចឹងនេះយើងខ្ញុំមានប៉ុណ្ណឹងឯង goodbye នេះយើងជួបគ្នានៅវីដេអូក្រោយ។